បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទខណៈពេលដែលខ្ញុំលើកយកអត្ថបទក្នុងព័ត៌មានបាទស្ដីអំពីលោកព្រាបស្វាត់ដែលបានចូលបច្ច័យបនរបស់ចៅលោកតាសិនសិមុតនោះមកជំរាបជូនដែលមានចំណងជើងថាកំពូលតារាចម្រៀងព្រាបស្វាត់បានចូលបច្ច័យបនសពលោកសិនសេតកុលនៅទឹកប្រាក់ចំនួនបាទមុនចូលទស្សនានឹងតាមដានព័ត៌មានសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទដោយតែប្រិមិត្តបានទទួលជ្រាបរួចមកហើយអំពីដំណឹងដ៏ក្រៀមក្រំដែលលោកស៊ិនសេតកុលបានទទួលមរណភាពកាលពីថ្ងៃច័ន្ទ5កើតខែបោះឆ្នាំកុលឯកសារពុស្សករាជ2563ទៅនឹងថ្ងៃទី30ខែធ្នូ2019វេលាម៉ោង 17:30 នាទីក្នុងវ័យ38ឆ្នាំដោយសារជំងឺដាច់សរសៃឈាមខួរក្បាលមរណភាពរបស់លោកស៊ិនសេតកុលគឺជាការបាត់បង់ឪពុកបង្កើតជាទីគោរពស្រឡាញ់ដ៏ជ្រាលជ្រៅរបស់ក្រុមគ្រួសារដែលប្រកបដោយព្រមវិហារធម៌និងសម្ដោះប្រុសប្រណីចំពោះកូនទាំងអស់ហើយសូមឧទ្ទិសបួងសួងដល់បតុសាសិទ្ធទាំងអស់ជួយលើកស្ទួយវិញ្ញាណក្ខន្ធរបស់លោកបានសោយសុខក្នុងសុគតិភពជានិរន្តរ៍លោកស៊ិនសេតកុលត្រូវជាចៅបង្កើតរបស់លោកតាស៊ិនស៊ីសមុទ្រអត្តរាជសម្លេងមាសនិងជាកូនបង្កើតរបស់លោកស៊ិនច័ន្ទឆៃយ៉ាដែលបានមរណភាពដោយជំងឺដូចគ្នានេះកាលពីប្រមាណឆ្នាំមុនយ៉ាងណាមិញយោងទៅតាមករណី Facebook របស់លោកហេងឡុងប្រធានសមាគមសិល្បៈខ្មែរបានមានការបញ្ជាក់ឲ្យដឹងទៀតថាកំពូលតារាចម្រៀងព្រាបស្វាត់ក្នុងក្រុមគ្រួសារបានចូលបច្ច័យបុណ្យសពប្អូនស៊ិនសេតកុលចៅបង្កើតលោកតាស៊ិនស៊ីសមុទ្រអត្តរាជសម្លេងមាសចំនួនទឹកប្រាក់1លានលានរៀលលានតាមរយៈខ្ញុំបានសូមជូនពរផលបុណ្យសូមទេវតាតាមជួយតាមថែរក្សាក្រុមគ្រួសារបងបងឲ្យជួយតែសេចក្តីសុខជ័យជំនះគ្រប់ភារកិច្ចបាទសូមអរគុណបាទឥឡូវនេះលោកតារាចម្រៀងដ៏មានភាពល្បីបាទលោកបានចូលបន់បាទសពរបស់ចៅលោកតាស៊ិនស៊ីសមុទ្រលោកគឺលោកស៊ិនសេតកុលនៅទឹកប្រាក់ចំនួន1លានរៀលបាទស្មើនឹង250ដុល្លារសហរដ្ឋអាមេរិកបាទបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា